សាគមប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាផងដែរបាទគណៈផងដែរខ្ញុំបានលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថាកម្ពុជាហ៊ានថាហ៊ានធ្វើប្រតិបត្តិការដេញអន្តោប្រវេសន៍ខុសច្បាប់ចាប់ផ្ដើមចាប់វៀតណាមបាន30នាក់ត្រៀមបណ្ដេញចេញបាសៀមរៀបសមាជិកខេត្តសៀមរៀបបានធ្វើការឃាត់ខ្លួនជនជាតិវៀតណាមចំនួន30នាក់ស្រី8នាក់ពីបតលួចឆ្លងដែននិងស្នាក់នៅខុសច្បាប់ស្ថិតនៅភូមិបាទសំទុះស្ថិតនៅចំណុចបោតិវិហារាក្នុងវត្តបាទក្នុងភូមិវត្តបុពាសង្កាត់សាឡាមកំរើកក្រុងសៀមរាបបាទកាលថ្ងៃទី25ខែកក្កដាឆ្នាំ2020នៅវេលាម៉ោង 14:00 នាទីរសៀលបច្ចុប្បន្នជនជាតិវៀតណាមទាំងនេះត្រូវបានសមត្ថកិច្ចចាប់បញ្ជូនទៅស្នាក់នៅនគរបាលជំនាញត្រៀមបណ្ដឹងចេញបានសូមរំលឹកផងដែរថាថ្មីថ្មីទៅនេះក្រសួងមហាផ្ទៃបង្ហាញឆន្ទៈថាជាទិសដៅទៅមុខក្រសួងនឹងរឹតបន្តឹងយកចិត្តទុកដាក់ដឹកនាំអង្គភាពជំនាញនៅក្រោមអវ័តរបស់ខ្លួនដើម្បីគ្រប់គ្រងបង្ការទប់ស្កាត់នឹងបណ្ដេញបាចេញឲ្យទាន់ពេលវេលាចំពោះជនបរទេសដែលជ្រៀតចូលកម្ពុជាដោយខុសច្បាប់ទៅនឹងច្បាប់ស្ដីពីអន្តោប្រវេសន៍បាទនៅថ្ងៃទី10ខែកក្កដាឆ្នាំ2020ក្រសួងមហាផ្ទៃបានចេញសេចក្តីប្រកាសស្ដីពីការគ្រប់គ្រងជនអន្តោប្រវេសន៍នៅកម្ពុជាហើយក៏បានបង្ហាញទិសដៅនេះឲ្យសាធារណជនឲ្យបានដឹងតាមរយៈសេចក្តីប្រកាសនេះក្រសួងមហាផ្ទៃរំលឹកថារាជរដ្ឋាភិបាលកម្ពុជាចាត់ទុកការគ្រប់គ្រងជនបរទេសជាកិច្ចអតិភិបដូច្នេះហើយច្បាប់ស្ដីពីអន្តោប្រវេសន៍ក៏ត្រូវបានបង្កើតឡើងនៅឆ្នាំ1994បាទក្រសួងមហាផ្ទៃបន្តទៀតថាផ្ដើមពីនេះមករាជរដ្ឋាភិបាលដែលមានក្រសួងមហាផ្ទៃជាសេនាធិការបានយកចិត្តទុកដាក់បាទកសាងបទដ្ឋានកយុបាននានានឹងគ្រប់គ្រងការចូលបាទការចេញការចូលរបស់បរទេសតាមច្រកព្រំដែននិងគ្រប់គ្រងការស្នាក់នៅរបស់ពួកគេក្នុងប្រទេសកម្ពុជាក្រសួងមហាផ្ទៃសរសេរក្នុងលិខិតដូចនេះថាបើត្រួតពិនិត្យឃើញថាมันអាចទុកឲ្យមានបញ្ហាអន្តោប្រវេសន៍បន្តស្ថិតនៅជាគ្រោះហានិភ័យចំពោះសន្តិសុខជាតិសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមព្រមទាំងអភិវឌ្ឍសេដ្ឋកិច្ចចាប់ពីឆ្នាំ2014មកក្រសួងមហាផ្ទៃបានសុំគោលការណ៍និងទទួលបានការគ្រប់គ្រងពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីដោះស្រាយកិច្ចការនេះប្រកបទៅដោយបដិញ្ញាចិត្តបាននិងមានការទទួលខុសត្រូវចំពោះប្រយោជន៍ជាតិបានលទ្ធផលនៃការធ្វើជំរឿនដែលផ្សព្វផ្សាយកាលពីពាក់កណ្ដាលឆ្នាំ2019បង្ហាញថាជនអន្តោប្រវេសន៍នៅទូទាំងប្រទេសកម្ពុជាមាន 89,786 នាក់បាទក្នុងនោះជនជាតិបាទសំទោស11ជាជនជាតិបាទដោយក្នុងនោះស្ទើរតែទាំងអស់គឺជនជាតិវៀតណាមគឺមានតដល់បាទ 89,471 នាក់ចំណែកឯ315នាក់ទៀតជាជនជាតិថៃឡាវចិនភូមាឥណ្ឌូនេស៊ីម៉ាឡេស៊ីនេប៉ាល់បង់ក្លាដេសតង់សានីនិងអាល្លឺម៉ង់បាទបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា